ហូបឆាឲ្យតែបានរៀងខាប់ខាប់ខ្ទិះខ្ទិះគ្រឿងដិតអញ្ចេះណាបងប្អូនបាយ3 4ចានហ្នឹងដូចជាមិនទាន់ឃើញឆ្អែតទេប្រភេទម្ហូបបែបហ្នឹងបានច្បល់មួយបាយនិយាយពីថាឆ្ងាញ់ហួសហើយថ្ងៃនេះខ្ញុំមានមន់មួយអេមន់មួយគ្រឿងខ្ញុំមានមន់មួយក្បាលយកមកឆាគ្រឿងសម្រាប់គ្រឿងផ្សំងាយងាយដំបងឡៃយើងបំពងខ្ទឹមឲ្យឈ្ងុយសិនហើយខ្ញុំមានម្ទេសកិនម៉ត់នេះ1000ទិញពីផ្សារហើយគ្រឿងក៏ខ្ញុំទិញពីផ្សារ1000ដែរហើយខ្ញុំដាក់ម្ទេស5គ្រាប់ហើយខ្ទិះដូងខ្ញុំទិញពីផ្សារចំនួន2000ច្បល់គ្រឿងហើយខ្ញុំដាក់ទឹកប្រហុកលួចទឹកប្រហុកបន្តិចហើយយើងមានដាក់គ្រឿងផ្សំតាមចំណង់ចំណូលចិត្តខ្ញុំអត់ប្រើប៊ីចេងទេខ្ញុំប្រើម្សៅស៊ុបប្រើទឹកត្រីប្រើស្ករធម្មតានឹងឯងរំលីងគ្រឿងនឹងឲ្យឆ្អិនល្អបងប្អូនបើមិនអញ្ចឹងទេសម្លរបស់យើងស្កាតៃកៅបកពុកមាត់បងមកក្រាមួយឈុត25ដុល្លារទេបងបងដែលគាត់ត្រឡប់ប្រើឡាមកៅយូរឆ្នាំណាតសៃពុកមាត់ឡើងក្រាស់ប្រជប់ការកៅទៅហើយបកដែលប្រើកៅបកពុកមាត់បងមកក្រាវិញទៅ the best តែម្ដងហើយខ្ញុំប្រើប្រេងខ្យងដែរនៅក្នុងម្ហូបនេះបងប្អូនដាក់ប្រេងខ្យងរៀងមកគួសមអាហ្នឹងបងប្អូនបើយើងចំណូលបែបណាដាក់បែបនោះទៅអត់មានអ្នកណាមកកំណត់ទេខ្ញុំលួចប្រេងល្ងបន្តិចដើម្បីបង្កើនក្លិនឈ្ងុយនៃសម្លរបស់យើងបង្កើនរសជាតិដែររំលីងមាន់របស់យើងហ្នឹងឲ្យរៀងសប់គ្រឿងបន្តិចទៅហើយរសជាតិចំណង់ចំណូលចិត្តបងប្អូនចង់បានបែបម៉េចធ្វើបែបនោះទៅតែសម្រាប់ខ្ញុំខ្ញុំយករសជាតិរៀងដិតបន្តិចណាព្រោះប្រភេទម្ហូបនេះខ្ញុំអត់ឲ្យរសជាតិហ្នឹងវារៀងស្រាលខ្លាំងពេកទេទាល់តែស៊ុបអីអាហ្នឹងបាទខ្ញុំយកស្រាលហើយខ្ទិះដូងខ្ញុំទិញ2000មកច្បាច់ពូតវាយកតែមួយកូនចាននឹងឯងដើម្បីដាក់រំងាស់សាច់មាន់របស់យើងឲ្យផុយបើសិនជារំលីងស្ងួតមាន់យើងអត់ផុយល្អទេហើយបើប្រើមួយទឹកជាធម្មតាសម្លរបស់យើងក៏អត់មានរសជាតិដែរអញ្ចឹងខ្ញុំរំងាស់មួយខ្ទិះដូងនិយាយថាជាតិជាតិខ្លាំងមែនតែនតែម្ដងភ្លក់ទៅរៀងស្ទើផ្អែមបន្តិចខ្ញុំលួចស្ករបន្ថែមហើយនៅក្នុងនេះខ្ញុំប្រើសណ្តែកដីបងប្អូនប្រយ័ត្នសណ្តែកដីធំក្លិនផ្ដុសដាក់មកសម្លមកផ្ទះហ្នឹងគឺចោលតែម្ដងញ៉ាំអត់កើតទេអញ្ចឹងរើសផងសណ្តែកដីវាសំខាន់ដែរនៅក្នុងហ្នឹងអញ្ចឹងសម្លរបស់យើងឆ្អិនហើយសម្រាប់បងបងដែលគាត់ចង់កំងកៅបកពុកមាត់បងមកការ៉ាបងអាចធ្វើការកំងតាមលេខ Telegram របស់ខ្ញុំ086 94 66និង24មាន់នេះបងប្អូនអាចធ្វើការរំងាស់តល់តារៀងខាប់ទឹកបានឆ្ងាញ់ហើយបើសិនជាបងប្អូនចូលចិត្តបែបដូចខ្ញុំអញ្ចឹងរៀងទុកទឹកតិចតិចអញ្ចឹងទៅដើម្បីច្បល់មួយបាយវារឹតតែឆ្ងាញ់វាមួយយ៉ាងម្នាក់ទេតាមចំណង់ចំណូលចិត្តហើយសម្រាប់បងបងដែលគាត់ចង់អញ្ជើញមកបកពុកមាត់ផ្ទាល់ដល់កន្លែងហាងបកពុកមាត់បងមករាមានទីតាំងធំនៅអូដុំសេវាកម្មមានបកពុកមាត់បកហូមដៃហូមជើងហូមក្លៀកហូមទ្រូងហូមតួខ្លួនបកពុកមាត់តម្លៃ3ដុល្លារទេព្រោះខ្ញុំមានផ្ទះផ្ទាល់ខ្លួនអញ្ចឹងផលិតផលក៏ប្រែនរបស់ខ្ញុំអញ្ចឹងការបកខ្ញុំអត់យកថ្លៃ5 6រៀលអីទេខ្ញុំយកតែ3ដុល្លារទេសម្រាប់បកពុកមាត់បងអាចអញ្ជើញមកបានដោយយើងបកនៅក្នុងតម្លៃធូរដោយសារផលិតផលខ្លួនឯងផ្ទះខ្លួនឯងចូល Google Map វាយអក្សរខ្មែរដាក់ថាហាងបកពុកមាត់បងមករាបងប្អូនអាចជិះតាមទីតាំងដែលបង្ហាញក្នុង Google Map នឹងមកពេលដែលមកដល់ Map បង្ហាញឈប់នៅមុខបរិយបងប្អូនអាចបត់ចូលក្នុងបានផ្ទះលេខ B28 នៅក្នុង location នេះខ្ញុំក៏ add រូបថតប្រហែលសន្លឹកដែរដើម្បីឲ្យបងប្អូនបានស្គាល់ផ្ទះស្គាល់ទីតាំងអញ្ចឹងជិះតាម location នឹងមកប្រកាសជារកទីតាំងរបស់យើងឃើញយ៉ាងងាយស្រួលបំផុតយើងបើកចាប់ពីម៉ោង9ព្រឹកដល់ម៉ោង9យប់ចង់បកហូមក្លៀកចង់បកហូមធុងចង់បកហូមក្បាលពោះឬមួយក៏ហូមដៃហូមជើងឬមួយក៏បកពុកមាត់អញ្ជើញមកហាងបកពុកមាត់បងមករាតែបើសិនជាបងប្អូនចង់ទិញបកខ្លួនឯងមួយឈុត25រៀលតែប៉ុណ្ណោះលេខ Telegram 086 94 66 24